ទស្សនិកជនជាទីមេត្រីបើតាមសេចក្តីណែនាំដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2020បានឲ្យដឹងថាក្រសួងអប់រំយុវជននិងកីឡាបានចេញសេចក្តីណែនាំស្ដីពីវិធានការទប់ស្កាត់សកម្មភាពមិនប្រក្រតីនៅក្នុងថ្ងៃទិវានៃសេចក្តីស្រឡាញ់14កុម្ភៈក្រសួងអប់រំយុវជននិងកីឡានៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2020បានចេញសេចក្តីណែនាំស្តីពីវិធានការទប់ស្កាត់សកម្មភាពមិនប្រក្រតីក្នុងទិវានៃក្តីស្រឡាញ់នៅតាមគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនតាមសេចក្តីណែនាំដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2020ក្រសួងអប់រំបានសង្កេតឃើញថាសិស្សានុសិស្សមួយចំនួនតូចយល់ច្រឡំថាថ្ងៃទី14កុម្ភៈជាថ្ងៃបុណ្យឬជាថ្ងៃណាត់ជួបគ្នារវាងគូស្នេហ៍ទិវានេះពុំមែនជាប្រពៃណីរបស់ជនជាតិម៉ែយើងទេក្រសួងបានគូបញ្ជាក់ទៀតថាយុវជនមួយចំនួនតូចភ្លើតភ្លិនភ្លេចការសិក្សាបាត់បង់សេចក្តីថ្លៃថ្នូរបុគ្គលនិងក្រុមគ្រួសារប្រឆាំងវប្បធម៌និងប្រពៃណីជាតិរបស់ខ្មែរដើម្បីបន្តពង្រឹងអនុវត្តបទបញ្ជាផ្ទៃក្នុងសម្រាប់គ្រប់គ្រឹះស្ថានសិក្សាសាធារណៈក្រសួងអប់រំសូមធ្វើសេចក្តីណែនាំស្តីពីវិធានការទប់ស្កាត់សកម្មភាពមិនប្រក្រតីក្នុងថ្ងៃទី14កុម្ភៈនៅតាមគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនដូចតទៅ1ត្រូវផ្សព្វផ្សាយដល់សិស្សានុសិស្សតាមគ្រប់មធ្យោបាយដូចជាតាមរយៈការប្រជុំនៅពេលគោរពទង់ជាតិកុំឲ្យមានការយល់ខុសអំពីអត្ថន័យនៃទិវានៃក្តីស្រឡាញ់2ត្រូវពង្រឹងការអនុវត្តវិន័យឲ្យបានម៉ឺងម៉ាត់ជាពិសេសលើការគ្រប់គ្រងសីលធម៌ដោយតាមដានអវត្តមានរបស់សិស្សានុសិស្សជាប្រចាំ3ត្រូវជំរុញដំណើរការរបស់ក្រុមប្រឹក្សាយុវជនក្រុមប្រឹក្សាកុមារប្រចាំសាលាដោយអនុវត្តសកម្មភាពមិត្តអប់រំមិត្ត4ត្រូវធ្វើទំនាក់ទំនងជិតស្និទ្ធជាមួយមាតាបិតាអ្នកអាណាព្យាបាលនិងសហគមន៍ដើម្បីផ្ដល់និងទទួលព័ត៌មាននានាពាក់ព័ន្ធនឹងសកម្មភាពមិនប្រក្រតីដែលប្រព្រឹត្តដោយសាសានុសិស្សដើម្បីសហការទប់ស្កាត់អប់រំណែនាំកែលម្អសាសានុសិស្សបានទាន់ពេលវេលា